Look, the rim, Homadal, Perkney, Chani, Tata, Mino, Rung, Awake, Lang Clatnai, Chibisa, Crow, P, Crom, Patako, Ban, and Pimini, Amica, to put the camp to Turnu. Bakimukinta, Crow, Pimian Camp, Pimini, Boho, May, Dunglom, Crom Patako, Capit, that Aoi, Pachib, Rodner, two tang, but they didn't put the camp, Prochang, the Nung Rod, Prahayu, here, Kimukinta, no Thai Chani. ក្បួនប៉ាតកម្មនៅទីក្រុងសំខាន់សំខាន់របស់សហភាពមីយ៉ាន់ម៉ាដូចជាទីក្រុងណៃពីដោទីក្រុងយ៉ាងគួនជាដើមគឺហាក់ដូចជាមានប្រជាពលរដ្ឋនឹងចូលរួមធ្វើប៉ាតកម្មនឹងកាន់តែច្រើនប៉ុន្តែដល់ត្រង់ឲ្យថាធ្វើកោតកម្មទូទាំងប្រទេសនោះគឺមិនមានទេប៉ុន្តែគ្រាន់តែទ្រង់ទ្រាយនៃការធ្វើប៉ាតកម្មរបស់ក្រុមប្រជាប៉ាតកោហាក់ដូចជាពុះកន្ទ្រូលឡើងហើយក៏ហាក់ដូចជាមានមនុស្សកាន់តែច្រើនដែរ ដែលជាការអូសទាញនឹងត្រង់ថាចុងក្រោយនេះគឺមានមនុស្ស3នាក់បានបាត់បង់ជីវិតជារួចសាច់ទៅហើយក្នុងអំពើហឹង្សាក្នុងក្បួនប៉ាតកម្មនៅសហភាពមីយ៉ាន់ម៉ានឹងក្នុងនោះក៏មានកុមារអាយុមិនទាន់បានដូច្នេះចុងក្រោយនេះគឺក្បួនប៉ាតកម្មរបស់ក្រុមប្រជាប៉ាតកោឈានដល់អំពើហឹង្សាបដាបដាទៅហើយដែលកាលពីព្រឹកមិញនេះក្រុមប៉ាតកោនៅក្បែរសកលវិទ្យាល័យមួយនៅទីក្រុងម៉ណៃពីដោគឺបានគប់ដុំថ្មវត្ថុរឹងនិងដំបងជាដើមទៅកាន់កងកម្លាំងយោធានិងកងកម្លាំងនគរបាល ដែលបានរៀបរៀងផ្លូវមិនឲ្យចូលទៅក្នុងចំណុចផ្លូវប្រសពនៅក្បែរសកលវិទ្យាល័យមួយដែលជាការទប់ស្កាត់កុំឲ្យមានការកកស្ទះចរាចរណ៍និងជាផ្លូវសំខាន់របស់ទីក្រុងដែលនាំឲ្យមានការកកស្ទះនៅក្នុងទីក្រុងប៉ុន្តែត្រូវបានក៏ក្រុមប្រជាប៉ាតកោនឹងគប់ដុំថ្មវត្ថុរឹងផ្សេងទៀតដូចជាដែកដូចជាដំបងជាដើមទៅកាន់ខាងកងកម្លាំងនគរបាលហើយនិងកងកម្លាំងយោធាដូច្នេះ ក្រោយពីអំពីការអំពីនេះរបស់ក្រុមប៉ាតកោឲ្យធ្វើកោតកម្មនឹងមិនមានកោតកម្មមែនប៉ុន្តែក្បួនប៉ាតកម្មរបស់ក្រុមវិជាប៉ាតកោគឺរីកហាក់ដូចជារីករាលដាលកាន់តែធំឡើងនៅថ្ងៃច័ន្ទនេះបាទនិយាយអំពីកងកម្លាំងយោធារបស់សហភាពមីយ៉ាន់ម៉ាវិញនៅក្នុងរយៈពេលចុងក្រោយនេះក៏បង្កើនសកម្មភាពរបស់ខ្លួនជាពិសេសជុំវិញការអនុវត្តទៅលើវិធានការជាច្រើនចក្រៅពីមានការអំពីនេះអំពីការធ្វើកោតកម្មនៅទូទាំងប្រទេសនេះហើយ ថាតើកងកម្លាំងយោធារបស់សហភាពមីយ៉ាន់ម៉ាមានបានបង្ហាញអំពីវិធានការអ្វីថ្មីបន្ថែមទៀតទេដើម្បីទប់ស្កាត់អំពីភាពចលាចលនេះបាទចំពោះខាងកងកម្លាំងយោធាត្រូវបានផ្សព្វផ្សាយតាមប្រព័ន្ធទូរទស្សន៍រដ្ឋដោយកងកម្លាំងយោធានឹងគឺទូរទស្សន៍ MRTV បានផ្សព្វផ្សាយជាសាធារណៈថាប្រសិនបើខាងក្រុមប្រជាប៉ាតកោនៅតែបន្តចេញធ្វើប៉ាតកម្មនោះ នោះខាងកងកម្លាំងយោធាគឺគ្មានជំរឿសអ្វីក្រៅតែពីបង្ក្រាបទេហើយម្យ៉ាងទៀតការពីរុស្ស៊ីលថ្ងៃម្សិលមិញនេះដែរក៏មានការចេញនៅការពមៀនមួយដែរពីសំណាក់កងកម្លាំងយោធាចំពោះបុគ្គលិករដ្ឋទាំងអស់គឺមិនអោយចេញទៅធ្វើប៉ាតកម្មទេអោយចូលបម្រើការងារនៅក្នុងស្ថាប័នរដ្ឋតាមមុខនីតិរៀងៗខ្លួនដែលនេះជាការពមៀនទី2ហើយប្រសិនបើក្រុមបុគ្គលិកណាមួយ នៅក្នុងសហដាក់បានរដ្ឋឬឯកជនដែលចេញទៅចូលរួមធ្វើប៉ាតកម្មនោះបុគ្គលិកនោះនឹងត្រូវទទួលទណ្ឌកម្មពីខាងរបបសឹកនៃសហភាពមីយ៉ាន់ម៉ាប៉ុន្តែគ្រាន់តែខាងកងកម្លាំងយោធាមិនបានបញ្ជាក់ថាតើទណ្ឌកម្មដែលបុគ្គលិករបស់រដ្ឋឬក្រុមហ៊ុនដែលចេញទៅធ្វើប៉ាតកម្មនឹងជាទណ្ឌកម្មកម្រិតណាឬបែបណានោះទេតែគ្រាន់តែគម្រាមដាក់ទណ្ឌកម្មតែត្រង់ចំណុចនេះខ្ញុំសូមបញ្ជាក់ជូនថា យុទ្ធសាស្ត្ររបស់ខាងកងកម្លាំងយោធាដែលចាប់ខ្លួនមេខ្លោងក្នុងការញុះញង់ឲ្យមានការចេញទៅធ្វើប៉ាតកម្មគឺនៅតែមានដដែលរហូតមកដល់ពេលនេះគឺដល់ពេលយប់នោះគឺខាងក្រុមប៉ាតកោខាងកងកម្លាំងយោធាបានទៅចាប់ដល់ផ្ទះក៏មានចាប់នៅកន្លែងធ្វើប៉ាតកម្មនឹងក៏មានចំពោះមេខ្លោងដឹកនាំធ្វើប៉ាតកម្មដូច្នេះជាចំណាប់ការយោធាគឺបដិញ្ញាឲ្យ ថាខ្លួនគឺគ្មានអ្វីជំរឿសអ្វីក្រៅតែពីបង្ក្រាបទៅលើក្រុមប៉ាតកោនោះទេបាទដោយលោកសេរីបានដឹងហើយអ្វីដែលជាព័ត៌មានបានបង្ហាញជាបន្តបន្ទាប់ថា
ពេលវេលានេះគឺជាពេលវេលាកាន់តែលំបាកហើយសម្រាប់របបសឹកនៅសហភាពមីយ៉ាន់ម៉ាជាពិសេសក្រោយពីការប្តូររំលំដោយយោធាទៅលើរដ្ឋាភិបាលស៊ីវិលរបស់លោកស្រីអ៊ុនសានស៊ូជី ទុបតលតំណាងបាតកម្មផងហើយទុបតលជាមួយនឹងការដាក់តនកម្មក៏ដូចជាតកៅតូពីមជ្ឈដ្ឋានអន្តរជាតិផងថាតើវាអាចដែរទេដែលនឹងអាចធ្វើឲ្យជំហររបស់កងកម្លាំងយោធាមានការផ្លាស់ប្ដូរឲ្យនឹងអាចវិលត្រឡប់មកជារបបលទ្ធិប្រជាធិបតេយ្យវិញនៅក្នុងពេលឆាប់ៗនេះបាទរហូតមកដល់ពេលនេះទាំងខាងក្រមបាតកជាពិសេសខាងកងកម្លាំងយោធាហាក់ដូចជាមិនទាន់បន្ទន់ជំហរអ្វីទេ ដោយសារតែគំនាបអន្តរជាតិនឹងពីព្រោះខាងអន្តរជាតិប្រកាសរួចទៅហើយទាំងអង្គការសហប្រជាជាតិក៏ថ្កោលទោសដែរហើយខាងសហរដ្ឋអាមេរិកខាងប្រទេសកាណាដាខាងចក្រភពអង់គ្លេសប្រទេសអូស្ត្រាលីរួមទាំងប្រទេសផ្សេងទៀតនឹងគឺសម្រេចរួចទៅហើយក្នុងការដាក់ទណ្ឌកម្មទៅលើមន្ត្រីរបបសឹករបស់ខាងកងកម្លាំងយោធារួមទាំងដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើខាងរដ្ឋាភិបាលយោធាមីយ៉ាន់ម៉ានឹងផងប៉ុន្តែ រហូតមកដល់ពេលនេះខាងរបបសឹកនឹងហាក់ដូចជាមិនទាន់ឃើញបន្ទុនអេរយាបទអ្វីដោយសារតែគំនាបដោយសារតែសម្ពាធអន្តរជាតិឬក៏ដោយសារតែទណ្ឌកម្មសេដ្ឋកិច្ចពីសំណាក់អន្តរជាតិនោះទេអញ្ចឹងបានគេមើលឃើញថាដោយសារតែចំណុចទី1ជំហរយោធានឹងបានប្រកាសចាប់តាំងពីថ្ងៃទី1ខែកុម្ភៈនេះទៅហើយថាកងកម្លាំងយោធាបានដាក់សហភាពមីយ៉ាន់ម៉ានឹងជាប្រទេសក្នុងគ្រាអាសន្នរយៈពេលមួយឆ្នាំ អញ្ចឹងការបោះឆ្នោតនឹងអាចធ្វើឡើងនៅក្រោយការបញ្ចប់ដាក់ប្រទេសក្នុងគ្រាអាសន្នដូច្នេះចំហខាងយោធារហូតមកដល់ពេលនេះមិនទាន់មានការប្រែប្រួលទេទោះបីជាមានការថ្កោលទោសទោះបីជាមានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចនិងសម្ពាធការទូតពីសំណាក់អន្តរជាតិក៏ដោយបាទ ចាយើងនៅតែបន្តតាមដានជាបន្តទៀតដោយសារតែស្ថានភាពគឺកាន់តែតានតឹងដោយសារតែចលនានៃការតវ៉ារីកកាន់តែធំឡើងហើយនៅក្នុងពេលនេះនៅសហភាពមីយ៉ាន់ម៉ាសូមអរគុណលោកស្រីសម្រាប់ការចូលរួមនៅក្នុងថ្ងៃនេះចា អរគុណ